សួរថាការទម្លាក់របស់គាត់តើនឹងទម្លាក់កំហុកច្រើនតែម្ដងក្នុងពេលតែមួយទេអត់ទេពីព្រោះអីគឺការទម្លាក់អត្រាការប្រាក់ដែលគេអត់ធ្វើឲ្យឲ្យទីផ្សារ surprise ពេកទេពីព្រោះអីវាអាច crash ទីផ្សារច្បាស់តែម្ដងដែលបងនិយាយថានៅពេលដែលមានឡើងដល់2480បើបំបែកតម្លៃនេះបានហើយវាប្រកាសជាឡើងផុត2500ដុល្លារក្នុងមួយអោនណាចាក់ស្ដែងឃើញអញ្ចឹងមែនអញ្ចឹងបងប្រហែលជាមានអីពិសេសខ្ញុំចង់ឲ្យបងជួយចែកមលែកទៅលើអីដែលបងមើលឃើញហ្នឹងវាហាក់ដែលមើលទៅហាក់បើដូចជាច្បាស់អញ្ចឹងបាទអញ្ចឹងបងចង់ឲ្យបងចែកមលែកទីបានទេ internal ខ្ញុំចាំបានថាបាទ internal structure តែបែកហ្នឹងហើយ2480ជាងហ្នឹងគឺຕົកអត់ជាប់ទេបងប្អូនទាំងអស់គ្នាសូមស្វាគមន៍យើងថ្មីមកកាន់កម្មវិធី podcast របស់ក្រុមហ៊ុន GFG Investment មកថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទគុណណានជាអ្នកសម្របសម្រួលនឹងជាមួយបងប្រុសទាំងពីរអ្នកដែលគាត់ជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីរបស់យើងដូចសពដងដែរយើងតែងតែលើកឡើងនៅប្រធានបទមួយចំនួនយកមកធ្វើការជជែកវែកញែកពិភាក្សាគ្នាដើម្បីឲ្យដឹងអំពីព័ត៌មានក៏ដូចជាឱកាសនៅក្នុងការវិនិយោគនៅក្នុងសប្តាហ៍បន្ទាប់ទៀតបាទហើយនៅក្នុងថ្ងៃនេះយើងនឹងលើកឡើងតទៅនឹងប្រធានបទដ៏ក្តៅមួយដែលទើបតែបញ្ចប់ថ្មីថ្មីនេះទេគឺតទៅនឹងសន្និបាតសំទោសតទៅនឹងសន្និសីទ Jackson Hole នៅសហរដ្ឋអាមេរិកអញ្ចឹងសួរថាតើព្រឹត្តិការណ៍ Jackson Hole នឹងវាមានអត្ថន័យបែបណាហើយវាមានឥទ្ធិពលបែបណាទៅលើទីផ្សាររបស់យើងអញ្ចឹងបងប្អូនទាំងអស់គ្នាប្រហែលជានឹងចង់ដឹងហើយបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងមកជួបគ្នាជាមួយនឹងភ្ញៀវកិត្តិយសរបស់យើងទាំងពីរនាក់តែម្ដងបាទជំរាបសួរបងបាទជំរាបសួរបាទសុខសប្បាយទេបងសុខសប្បាយធម្មតាឃើញទឹកមុខក៏ដឹងដឹងចំណាញ់មាសហ្មងបាទបងហ្នឹងហើយយើងឃើញថាកាលពីសប្ដាហ៍មុនតាក់ទងនឹងបំរែបំរួលទីផ្សារមាសក៏វាឃើញថាវាកំពុងកើខ្លាំងគាត់បាទដែរបងបាទហើយសប្ដាហ៍ថ្មីថ្មីនេះកន្លងទៅនេះយើងក៏បានតាមដានយ៉ាងយកចិត្តទុកដាក់ដែរជាមួយនឹងអ្នកវិទ្យុទាំងអស់ដែលគាត់តាមដានទៅលើហានាព្រឹត្តិការណ៍ Jackson Hole ដែលជាមហាសន្និសីទរបស់សហរដ្ឋអាមេរិកហ្នឹងណាបើតាមខ្ញុំដឹង Jackson Hole ជាគេហៅថាជាកម្មវិធីមួយដែលមានការជួបប្រជុំរវាងធនាគារធំៗនៅលើពិភពលោកបាទប៉ុន្តែខ្ញុំចង់ឲ្យបងបញ្ជាក់បន្ថែមឲ្យបានលម្អិតច្បាស់ជាងនឹងតិចបានទេបងបាទអញ្ចឹងបងសហាគាត់បងមានអីបញ្ជាក់បន្ថែមតទៅនឹង Jackson Hole បងឲ្យបងប្អូនយើងបានកាន់ដឹងកាន់តែច្បាស់បាទបាទអរគុណច្រើនណានហើយសូមជំរាបសួរទៅដល់បងប្អូនអ្នកស្ដាប់ទាំងអស់គ្នាផងដែរហ្នឹងហើយយើងមិនចាំបាច់បោបាច់និយាយច្រើនពេកទេដាក់ទៅអចំចំណុចតែម្ដងទៅនិយាយទៅរឿង Jackson Hole ហ្នឹងណាកិច្ចប្រជុំទៅលើរឿងអ្នកសេដ្ឋកិច្ចណាទាំងផ្នែកឯកជនទាំងផ្នែករដ្ឋាភិបាលធំធំខាងធនាគារអីហ្នឹងគេមកជួបជុំគ្នាទៅជែកគ្នាអីអញ្ចឹងណាដែលជាទិសដៅរួមហ្នឹងដើម្បីថ្លឹងថ្លែងទៅលើសុខភាពសេដ្ឋកិច្ចហើយនឹងដាក់នៅផែនការបន្ទាប់ថាត្រូវធ្វើយ៉ាងម៉េចដើម្បីភាពរីកចម្រើនបន្តទៀតរបស់ប្រទេសជាតិអញ្ចឹងណាបាទអញ្ចឹងបើនិយាយឲ្យខ្លីយ៉ាងសង្ខេបនោះអ្វីដែលសំខាន់គឺធនាគារណាជាពិសេសគឺប្រធានធនាគារកណ្ដាលសហរដ្ឋអាមេរិកគាត់បានបង្វែរចក្ខុវិស័យរបស់គាត់ដែលកាលពីឆ្នាំមុនគឺដោយសាររឿងអតិផរណាវាឡើងខ្ពស់គឺជាក្តីបារម្ភរបស់ធនាគារកណ្ដាលជាចាំបាច់អញ្ចឹងហើយធនាគារគាត់បានដំឡើងអត្រាការប្រាក់ជាច្រើនហូរហែមែនទេណារហូតទៅដល់ 5.5% នៅពេលបច្ចុប្បន្ននេះអញ្ចឹងខ្ពស់បាទខ្ពស់ណាខ្ពស់ហើយតែពេលខ្ពស់អញ្ចឹងច្បាស់ណាស់គឺខាងធនាគារខ្លួនឯងហ្នឹងគាត់ដឹងតែម្ដងថានឹងប៉ះពាល់ទៅលើសុខភាព
ទីផ្សារការងារតែម្ដងឬក៏សុខភាពសេដ្ឋកិច្ចជារួមប៉ុន្តែអត់មានជំរើសទេដើម្បីទាញឲ្យអតិផរណាធ្លាក់មកវិញទូនាទីរបស់ធនាគារកណ្ដាលចាំបាច់ត្រូវតែតម្លើងបាទទៅពេលកិច្ចប្រជុំហ្នឹងគឺគេយកអ្វីដែលគេបានតម្លើងហ្នឹងយកមកជជែកគ្នាថាតើអតិពលនៅក្នុងការតម្លើងអត្រាការប្រាក់របស់ខ្លួនហ្នឹងបានចេះអតិពលជាវិជ្ជមាននិងអវិជ្ជមានអីខ្លះតែគេយកមកថ្លឹងថ្លែងណាអញ្ចឹងក្រោយពីថ្លឹងថ្លែងទៅខ្ញុំតាមដានស្ដាប់អីនិយាយទៅគឺគេទី1បើយើងនិយាយពីភាពវិជ្ជមានគឺគេនិយាយទៅលើរឿងការតម្លើងអត្រាការប្រាក់ហ្នឹងពិតណាស់គឺបានទាញឲ្យអតិផរណាធ្លាក់ពីខ្ពស់ណាខ្ពស់ណារហូតមកដល់បច្ចុប្បន្នដូចជា 2.9% ប្រហែលបងតាដែលខ្ពស់បំផុតប្រហែលបងចាំពីនៅក្នុងសហរដ្ឋអាមេរិកហើយក៏ដូចជាទីផ្សារធំធំនៅក្នុងពិភពលោកវាចន្លោះ 7-8 ហ្នឹងណាបាទអតិផរណាហ្នឹងណាបាទមកនៅធំ2.9ហ្នឹងហើយអញ្ចឹងគឺឃើញថាធនាគារកណ្ដាលអ្វីដែលជាទិសដៅរបស់គាត់ចង់បាននោះគឺ2ទៅ 2.5% នៅក្នុងរង្វង់ដែលគេចង់បានដែលចង់បានបំផុតនោះគឺ 2% អញ្ចឹងឥឡូវនេះគឺវាបានដើរមកដល់ 2% ហើយដល់ក្បាល 2% ហើយអញ្ចឹងហើយក៏ជាពេលវេលាមួយគេឃើញថាសុខភាពការងារនៅសហរដ្ឋអាមេរិកនឹងទ្រុឌទ្រោមណាខ្ញុំនិយាយថាទ្រុឌទ្រោមខ្ញុំនិយាយពាក្យទ្រុឌទ្រោមក៏មិនសូវជាត្រូវទេខ្ញុំនិយាយថាការកើនឡើងយឺតគេប្រាប់ពាក្យកើនឡើងយឺតបើសិនបើយើងក៏លេខទៅមើលជាទូនទៅគឺសុខភាពការងារនៅសហរដ្ឋអាមេរិកនឹងវាមានសភាពធន់ទ្រាំបានប៉ុន្តែខ្សោយបន្តិចហើយណាយើងខ្សោយបន្តិចអញ្ចឹងគឺជាពេលវេលាមួយដែលប្រធានធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងក៏ខ្លួនឯងនឹងបានថ្លែងសន្ទរកថាទៅកាន់វងមនុស្សជាច្រើននឹងគឺបាននិយាយថាគឺជាពេលវេលាល្អហើយពេលនេះអូនៅពេលដែលគាត់និយាយសំដីពេលនោះទីផ្សារមាសខ្ញុំដាក់ធៀបគ្នាហ្មងណាឆ្ងាញ់ណាស់បាទស៊ឺបស៊ឺបស៊ឺបខ្ញុំបុកឡើងខ្លួនហ្នឹងគាត់ថាគឺជាពេលវេលាល្អណាស់គឺជាពេលវេលាល្អហើយដែលយើងនឹងរៀបចំគោលនយោបាយរូបិយប័ណ្ណរបស់យើងគេហៅថា easing ឬក៏ធ្វើឲ្យងាយស្រួលឬក៏ទម្លាក់វិញដើម្បីអ្វីដើម្បីជួយទៅលើវិស័យការងារឲ្យល្អឡើងវិញបាទអញ្ចឹងបន្តិចទៀតខ្ញុំនឹងនិយាយអំពីតិន្នន័យការងារមួយចំនួនថាតើប្រាក់ចំណូលជាមធ្យមរបស់សហរដ្ឋអាមេរិកនឹងប្រមាណឲ្យតិន្នន័យការងារនឹងកើនដល់ប្រមាណទៀតអានឹងចាំខ្ញុំនៅមកវគ្គបន្តិចខ្ញុំនឹងនិយាយកន្លែងនឹង detail បន្តិចតែគ្រាន់តែចង់សង្កត់ធ្ងន់ទៅវិញថាជាសង្ខេបគឺប្រធានធនាគារកណ្ដាលសហរដ្ឋអាមេរិកទាំងអស់គ្នានឹងគឺបានមើលឃើញភាពចាំបាច់នៅក្នុងការទម្លាក់អត្រាការប្រាក់របស់ខ្លួនដើម្បីជួយសង្គ្រោះទីផ្សារការងារឡើងវិញបាទចង់តាមផែនការហាក់ជាកាត់នៅខែណាដែរបងនៅក្នុងនេះគឺការជជែកគ្នានៅក្នុងរង្វង់នៃការកាត់នោះអាច3ដង3ដងបាទអាច3ដងណាបាទអញ្ចឹងនៅក្នុង3ដងនោះសួរថាតើកាត់ប្រមាណបាទកាត់ប្រមាណភាគរយអញ្ចឹងនៅក្នុងនឹងនៅក្នុងនឹងធនាគារខ្លួនឯងគាត់និយាយតែធម្មតាគឺគេអ្វីដែលនេះគឺគេត្រូវតែតាមដានតិន្នន័យសេដ្ឋកិច្ចជាបន្តបន្ទាប់ទៀតដើម្បីធ្វើការសម្រេចគាត់ថានៅក្នុងពេលបច្ចុប្បន្នទាំងទីផ្សារទាំងអ្នកជំនាញផ្សេងៗគេថាកាត់អាចកាត់3ដងហើយកាត់នោះគឺអាច 0.75 3នឹងបូកចូលគ្នាជារួមណាបាទហើយនឹងអាច 1% ហ្នឹងណាអញ្ចឹងយកអាហ្នឹងមកអង្គន់ចាញ់ជា3ទៅអញ្ចឹងបើសិនជា 0.75 អញ្ចឹងការទម្លាក់លើកទី1អាចថា 0.25 អីចឹងទៅ 0.25 ម្ដងទៀតចឹងទៅហើយមួយទៀតគឺ 0.50 អីចឹងទៅណាបាទអញ្ចឹងអានឹងគឺចាំបាច់គឺ1%អញ្ចឹង
សួរថាការទម្លាក់របស់គាត់តើនឹងទម្លាក់កំហុកច្រើនតែម្ដងក្នុងពេលតែមួយទេអត់ទេពីព្រោះអីគឺការទម្លាក់អត្រាការប្រាក់ដែលគេអត់ធ្វើអ្វីឲ្យទីផ្សារ surprise ពេកទេពីព្រោះអីវាអាច crash ទីផ្សារអញ្ចឹងខ្ញុំជឿថាធនាគារកណ្ដាលទី1ទម្លាក់គឺដឹងតែទម្លាក់អីហើយនឹងទម្លាក់តាមស្រួលຕົកពេលវេលាធ្វើការសិក្សាទៅលើសុខភាពទីផ្សារហ្នឹងយ៉ាងម៉េចណាបើសិនជាមិនចាំបាច់ទេគេមិនចាំបាច់ទម្លាក់ច្រើនទេយើងដឹងហើយថានៅពេលដែលអតិផរណាឡើងខ្ពស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកទម្លាក់អត្រាការប្រាក់កាលពីលើកមុន4ដងធ្ងន់ធ្ងន់គឺ 0.75% ធ្ងន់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 ភឹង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 នៅក្នុងឆ្នាំ2023នេះបាទ2024នឹងដូចគ្នាតើធនាគារប្រហែលដួលរលំអញ្ចឹងគឺដួលរលំដោយសារតែការដំឡើងអត្រាការប្រាក់ធ្ងន់ធ្ងន់ហ្នឹងអញ្ចឹងការទម្លាក់ចុះទៅវិញរៀនសូត្រពីអ្វីដែលបានខ្លួនបានដំឡើងនៅក្នុងពីមុនការទម្លាក់នេះខ្ញុំជឿថាគាត់នឹងប្រុងប្រយ័ត្នខ្ពស់ណាស់នៅក្នុងការទម្លាក់ឲ្យมันអាចទម្លាក់ម្ដងច្រើនទេគឺធ្វើជាសន្សំសន្សំតែសរុបជារួមគឺមាន3ដងអាចនឹងទម្លាក់ណាហើយចន្លោះពី 0.75 ទៅ 1% ដែលគាត់នឹងអាចទម្លាក់បាទបាទបងបាទហ្នឹងហើយអរគុណបងតាក់ទងទៅនឹងការអនុវត្តគោលនយោបាយរបស់ធនាគារកណ្ដាលរដ្ឋអាមេរិកចឹងនឹងឃើញថាវានឹងមានឥទ្ធិពលទៅលើទីផ្សារនេះតែម្ដងមែនតើទៅតាមស្ដាប់អ្វីដែលបងនិយាយគេអត់តពេលគេកាត់ទេគេគ្រាន់តែប្រកាសថានឹងកាត់ហ្នឹងតម្លៃហាងឆៃវាក៏ជ្រុលបាត់ទៅហើយជាទូទៅទីផ្សារហ្នឹងគឺបែបហ្នឹងណាស់ជាទូទៅគឺទីផ្សារហ្នឹងគេហៅថាអ្វីពិតប្រកបជាក់ស្ដែងកើតឡើងគឺអត់ surprise ទេអ្វីដែលធ្វើឲ្យទីផ្សារដើរហ្នឹងគឺជាអ្វីដែលកំពុងជជែកគ្នាឥឡូវហ្នឹងប៉ុន្តែអារឿងហ្នឹងអត់តកើតទេណាប៉ុន្តែគឺជាផែនការកំពុងជជែកគ្នាកំពុងតែគិតឃើញថាវាអញ្ចឹងបាទបាទអញ្ចឹងទីផ្សារវាដើរទៅតាមហ្នឹងហើយទៅពេលដល់ថ្ងៃនោះម៉ោងនោះការចេញទិន្នន័យមកវឹបថាសម្រាប់ដំឡើងបើសិនជាដំឡើងសំទោសទម្លាក់ដោយការរំពឹងទុកទីផ្សារក៏មិនសូវមានសកម្មភាពដែរពីព្រោះអីទីផ្សារគឺដើរតាមអនាគតកាលអញ្ចឹងនៅពេលដែលគេតម្លើងអត្រាសំទោសទម្លាក់អត្រាការប្រាក់ហ្នឹងឯងស្ពីកគេស្ដាប់មើលថាតើយោបល់ឬក៏គោលនៅពេលដែលប្រធានធនាគារឡើងនិយាយតើនិន្នាការរបស់គាត់មានគោលជំហរយ៉ាងម៉េចទៅថ្ងៃអនាគតហើយទីផ្សារនឹងវាដើរតាមអាទៅថ្ងៃអនាគតហ្នឹងបើសិនបើទីផ្សារនឹងគឺវាដើរតាមអត់ទាន់កើតអត់ទាន់បញ្ជាក់ថាយ៉ាងម៉េចទេប៉ុន្តែគឺវាដើរមុននឹងបាត់ទៅហើយអញ្ចឹងហើយនៅក្នុងទីផ្សារនេះ trade ទាំងទីផ្សារមាសឬក៏ទីផ្សារផ្សេងផ្សេងក្តីបើសិនបើយើងអ្វីចាំឲ្យរួចរាល់អស់ដោយការរំពឹងទុកទីផ្សារនេះវាដើរបាត់ទៅហើយវាបែបហ្នឹងណាអញ្ចឹងគឺយើងត្រូវតែចេះហ៊ានវិភាគដោយខ្លួនឯងគិតទុកមុនថាវាទៅណាអាហ្នឹងបានយើងអាចចាប់ទីផ្សារទាន់អាហ្នឹងយើងអាចហ៊ានវាតម្លៃទុកមុនបាទតើបំរែបំរួលវានឹងបន្តបែបហ្នឹងគឺយើងអាចចាប់ប្រកាសទាន់មែននេះបងបាទអូខេបងអញ្ចឹងយើងឃើញថាវាចាប់រំអញ្ចឹងបើមិនសិនយើងតាមបានដិតដល់ណាបងយើងដឹងពីហៅថាសាច់រឿងឲ្យបានច្រើនទៅយើងនឹងមានឱកាសច្រើនណាស់បងបាទណាស់បងនឹងវាជាព័ត៌មានមួយដែលបងបានលើកឡើងតាក់ទងទៅនឹងអ្វីដែលទីផ្សារមានបានមានការប្រែប្រួលឡើងខ្លាំងបាទអញ្ចឹងដូចដែលបងទៅហាបានលើកឡើងអញ្ចឹងគឺដោយសារតែព្រឹត្តិការណ៍ទាំងនេះឯងតាក់ទងនឹងចិត្តសិនហូថ្មីថ្មីនេះហើយលោកជរមផវើដែលនៅក្នុងកម្មវិធីចិត្តសិនហូនឹងក៏បានលើកឡើងពីការកាត់អត្រាការប្រាក់អញ្ចឹងឃើញថាមានវាបន្តឡើងមែនបាទមួយវិញទៀតបងខ្ញុំចង់សួរបងពេញដែរតាក់ទងអ្វីដែលបងបានរំលឹកកាលពីសប្តាហ៍មុនច្បាស់តែម្ដងដែលបងនិយាយថានៅពេលដែលមានឡើងដល់2408បើបំបែកតម្លៃនេះបានហើយវាប្រកាសជាឡើងផុត2500ដុល្លារក្នុងម្អោណា
បាទចាក់ស្ដាយឃើញចឹងមែនបាទអញ្ចឹងបងប្រហែលជាមានអីពិសេសខ្ញុំចង់ឲ្យបងជួយចែកមែនទៅលើអីដែលបងមើលឃើញហ្នឹងវាហាក់ដែលមើលទៅហាក់បើដូចជាច្បាស់អញ្ចឹងបាទអញ្ចឹងខ្ញុំចង់ឲ្យបងចែកមែនទីបានទេបងបាទអរគុណណាស់ហ្នឹងហើយតាមពិតនៅក្នុងទីផ្សារដោយបងសេនាគាត់និយាយអញ្ចឹងថាដំណើរវាវាអត់មាន surprise ទេបាទពីព្រោះគ្រប់គ្នាសិតតែអាចរំពឹងទុកមុនថាធនាគារកណ្ដាលនឹងត្រូវតែកាត់បន្ថយអត្រាការប្រាក់ចំណេញខាតដោយសារតែដើម្បីស្ដារសេដ្ឋកិច្ចបាទឡើងវិញអញ្ចឹងណាប៉ុន្តែមុននឹងចូលដល់បច្ចេកទេសខ្ញុំចង់រំលឹកកន្លែងនេះបន្តិចគេថាបើសិនជាកាត់បន្ថយអត្រាការប្រាក់តើលុយដុល្លារខ្សោយឬក៏ខ្លាំងចំណុចហ្នឹងដែលយើងត្រូវពិចារណាដែរបាទជាទូទៅបច្ចុប្បន្នយើងឃើញថាលុយដុល្លារគឺកំពុងតែធ្លាក់ចុះគឺកម្លាំងខ្សោយមែនតើបាទបាទប៉ុន្តែបើសិនជាធៀបជាមួយនឹងរូបិយប័ណ្ណដតីយ៉ាងមិនដែរតើប្រាក់ខែគ្នាឬក៏ដុល្លារពិតជាខ្សោយជាងក្នុងរយៈពេលហ្នឹងបាទតែខ្ញុំតល់អ្វីដែលយើងគួរតែអរគួរតែចាប់អារម្មណ៍បន្តិចជួនកាលធនាគារកដោបកាត់បន្ថយអត្រាការប្រាក់មិនប្រកាសថាលុយខ្សោយទេនេះជាការគិតរបស់ខ្ញុំពីពួកពេលកន្លះតម្លៃមានឡើងលុយដុល្លារក៏អាចចាប់ដើមងើបមានសន្ទុះឡើងវិញដែរហេតុអីនៅពេលដែលធនាគារកាត់បន្ថយអត្រាការប្រាក់ប្រកាសណានឹងមានកម្ចីច្រើនមែនទេបងពីព្រោះដោយសារតែសពថ្ងៃនេះសុខភាពការងារខ្សោយក៏សារហេតុនេះដោយសារតែអ្នកវិនិយោគគឺគាត់អត់ព្រមយកលុយទៅវិនិយោគអញ្ចឹងវាធ្វើឲ្យទីផ្សារការងារខ្វះគាត់សុខចិត្តយកលុយទៅដាក់នៅធនាគារដើម្បីយកការប្រាក់តែនៅពេលដែលធនាគារកាត់បន្ថយអត្រាការប្រាក់អញ្ចឹងអ្នកដែលយកលុយទៅដាក់បញ្ញើច្បាស់ជាបានការប្រាក់តិចអញ្ចឹងគាត់មិនຕົកដាក់នៅធនាគារបាទគាត់មិនដោះទៅវិញបាទហើយគាត់នឹងអាចខ្ចីថែមវិញធនាគារនឹងចេញគោលការណ៍លើកទឹកចិត្តឲ្យអ្នកវិនិយោគទាំងអស់ដកលុយចេញពីធនាគារយកទៅរកស៊ីហើយខ្ចីធនាគារបន្ថែមដោយបន្ថយអត្រាការប្រាក់បាទអញ្ចឹងពេលហ្នឹងអត្រាការងារខ្ពស់មែនអញ្ចឹងគ្រប់គ្នានាំគ្នាទៅខ្ចីលុយធនាគារអញ្ចឹងគ្រប់គ្នាចាប់ដើមមានលុយចាយលុយអត់ថោកទេខ្ញុំគិតណាអញ្ចឹងប៉ុន្តែអ្វីដែលយើងចាប់អារម្មណ៍ថាបន្ទាប់ពីគាត់កាត់បន្ថយអត្រាការរយៈពេលកាត់បន្ថយរយៈពេល3ខែ6ខែមួយឆ្នាំកន្លងទៅមនុស្សទៅខ្ចីលុយមកមនុស្សមានលុយចាយអ្វីដែលកាត់តាមខិច្ចអ្នកខ្ចីទៅធ្វើមិនសមតើ6ខែក្រោយមានកាត់ឡើងមួយឆ្នាំក្រោយមានកាត់ឡើងចំណុចហ្នឹងគាត់ឲ្យខ្ញុំពិតបញ្ញោតមែនតិចទេដើម្បីឲ្យយើងពិចារណាអាចចង់និយាយបានថាមិនប្រកាសថាកាត់បន្ថយអត្រាការប្រាក់ប្រាក់ដុល្លារនឹងចុះខ្សោយទេត្រឹមត្រូវបាទកន្លែងនេះក៏ខ្ញុំចង់រំញោចបន្តិចដើម្បីចាប់អារម្មណ៍ទេវាអាចបាទវាអាចថាកើតឡើងនៅក្នុងស្ថានភាពណាមួយបើតាមហៅតាមក្បួនណាតាមក្បួននៅពេលដែលកាត់អត្រាការប្រាក់លុយចុះថោកឯងប៉ុន្តែបងរំលឹកឡើងគឺនៅក្នុងន័យថាជាឱកាសមួយតូចណាមួយដែលវាអាចនឹងកើតឡើងមែនទេបងដែលបងចង់បញ្ជាក់ហ្នឹងបាទបាទអញ្ចឹងហីអញ្ចឹងវាអាចថាជាឱកាសមួយនៅពេលដែលកាត់មិនប្រកាសថាតម្លៃលុយថោកទេបាទតែប៉ុន្តែនៅពេលដែលនិយាយកន្លែងនេះខ្ញុំមិនឃើញប្រធានបទមួយចាប់អរំមែនទេហើយខ្ញុំឃើញថានៅ Western ឬក៏នៅសហរដ្ឋអាមេរិកខ្លួនឯងផ្ទាល់ណានៅក្នុងប្រព័ន្ធ system ហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកគេប្រើគេហៅ theory មួយ US smile theoryអញ្ចឹងចាំបើសិនបើមានឱកាសនឹងចាំយើងទៅជែកពីលើនឹង topic អតីតកាល topic នឹងមួយទៀតពីព្រោះពេលដែល brother ពេញលើកឡើងមកខ្ញុំនឹកឃើញដល់ theory នឹងពីព្រោះ theory នឹងគឺគេនិយាយអំពីហ្នឹងឯង US smile ណាក្នុងករណីមួយហ្នឹងគឺបែបហ្នឹងវាមានថាពេលណាគឺវាអញ្ចឹងអាហ្នឹងអូខេចាំ topic លើក្រោយទៅអាហ្នឹងគេហៅថា US smile theory អញ្ចឹងបាទនេះគាត់ថាជាការខ្ញុំយល់អារម្មណ៍មួយខ្ញុំឲ្យកថាឲ្យតែគេកាត់លទ្ធការប្រាក់លុយដល់ខ្សោយទាំងស្រុងមិនប្រកាសមិនប្រកាសនេះគាត់តែយើងយកជាចំណុចមួយចាក់គួរចាប់អារម្មណ៍ណាត្រឡប់មកវិញទៅលើបច្ចេកទេស technical បាទដូចខ្ញុំបញ្ជាក់ជាមួយលោកណាន់កន្លងទៅថាមានប្រកាសណាគឺមិនងាយចុះថោកទេមានតម្លាំងឲ្យឡើងទៀតប៉ុន្តែចូលថា
វាមិនអាចឡើងរហូតទេពីដោយសារអ្នកវិនិយោគធម្មតាគឺដូចខ្ញុំតែនិយាយថាគាត់ទិញមាសដើម្បីទុកយកកាត់យកផលចំណេញគាត់អាចទិញពីក្រោមក្នុងតម្លៃដែលទាបឡើងទៅដល់ខ្ពស់បំផុតគាត់លក់មួយវគ្គដើម្បីកាត់យកចំណេញប៉ុន្តែធ្លាក់មកម្ដងទៀតអាចថាវាមិនទៀបដូចពីមុនទេវាអាចខ្ពស់ជាងពីមុនក៏ប៉ុន្តែតែខ្ពស់ក្នុងចំណុចដែលធ្លាក់អញ្ចឹងគាត់អាចនឹងទិញមួយវគ្គទៀតឡើងទៅខ្ពស់ជាងមុនកាត់ចំណេញមួយវគ្គធ្លាក់មកម្ចំទៀតទិញទៀតបាទអូខេបងអញ្ចឹងសំណួរសូតាតើយើងអាចព្យាករថាតម្លៃមាសវាអាចឡើងដល់ណាអត់មាននរណាដឹងអត់មាននរណាដែលកំណត់តម្លៃនឹងបានថាវាត្រូវតែទៅដល់ប៉ុណ្ណាវាត្រូវតែទៅដល់ប៉ុណ្ណោះពិតជាអត់មាននរណាកំណត់បាននោះទេនៅក្នុងទីផ្សារវាអាស្រ័យទៅលើគ្រប់គ្នាយល់ឃើញចង់គាត់ថាដល់កន្លែងណាខ្ញុំគួរចង់ទិញដល់កន្លែងណាខ្ញុំគួរចង់លក់ទេប៉ុន្តែអត់មានកន្លែងណាទៅវត្តថាវាដាច់ខាតទៅដល់កន្លែងប៉ុណ្ណាប៉ុន្តែសំណួរសូតាតើបើសិនជាយើងមិនអាចកំណត់បែបហ្នឹងតើយើងគួរធ្វើម៉េចធម្មតាបច្ចេកទេសគឺវាមានរបៀបក្នុងការវាស់បាទអញ្ចឹងមូលហេតុដែលខ្ញុំលើកឡើងថាតម្លៃមាសការយើងធ្វើ podcast លើមុនខ្ញុំថាมันចាំបាច់តលតបែក2483ដែលជាតម្លៃចាស់នោះទេមែនទេបងពីពួកកន្លែងហ្នឹងបើបច្ចេកទេសថាតេះ3ដងហើយ3000ដងអញ្ចឹងវាតេះម្ដងវាធ្លាក់មកខ្លាំងវាតេះម្ដងធ្លាក់មកខ្លាំងដល់តេះលើកចុងក្រោយលេងធ្លាក់ខ្លាំងហើយធ្លាក់ខ្សោយធ្លាក់ខ្សោយជាងមុនកំណាញ់រៀងខ្សោយថាបើសិនជាតេះលើកនេះធ្លាក់មកខ្សោយទៅម្ដងទៀតគឺបែកគឺបែក 100% អញ្ចឹងខ្ញុំបានបញ្ជាក់ថាបើសិនជាបែកតំបន់2460មិនចាំបាច់បែកអា2480ទេខ្ញុំថាបើសិនជាបែកតម្លៃ2460ដែលបច្ចេកទេសថា internal ខ្ញុំចាំបានថាបាទ internal structure តែបែកអាហ្នឹងហើយអា2480ជាងហ្នឹងគឺទុកអត់ជាប់ទេអញ្ចឹងមានថាតម្លៃនឹងបន្តឡើងខ្ពស់ទៅទៀតហើយខ្ញុំព្យាករថាបើករណីយើងរងចាំទិញខាងក្រៅមិនបានទេពេលខ្លះយើងត្រូវរងចាំទិញខាងលើវិញមូលហេតុអីពីព្រោះវាបានបំបីតម្លៃចាស់ហើយអញ្ចឹងមាសនឹងមិនអាចធ្លាក់មកទេក្នុងរយៈពេលដែលវាកំពុងតែបំបីកំណត់ត្រាហ្នឹងបាទបាទហើយលើកមុនខ្ញុំបានព្យាករថាវាឡើងទៅដល់2500វាពិតជាទៅដល់ហ្នឹងមែនធ្លាក់ហើយជិត30ដុល្លារឡើងទៅមកជុំទៀតខ្ញុំបានព្យាករនៅតម្លៃ2503ហើយឡើងទៅដល់2531ខុសគ្នាប្រហែលជាម៉ឺនដុល្លារអូអត់ស្ទះខ្ញុំព្យាករដល់ពិសេសហើយបងព្យាករកម្រិតនេះឡើងដល់កម្រិតនេះលើតែ1ដុល្លារហ្នឹងខ្ញុំវាគេថាជុំមកគោណែព្យាករច្បាស់មែនខ្ញុំមិនមែនជាអ្នកគ្រូទាយទេប៉ុន្តែខ្ញុំប្រើបច្ចេកទេស technical ដែលខ្ញុំបានរៀនសូត្រកន្លងទៅអ្វីដែលសំខាន់គឺខ្ញុំស្រាវជ្រាវពីទីផ្សារតែម្ដងខ្ញុំអង្គុយមើលអញ្ចឹងយើងមានបច្ចេកទេសវាស់វែងត្រឹមត្រូវណាថាវាអាចនឹងទៅដល់ណាប៉ុន្តែវាអាចនឹងទៅដល់ណាឬក៏ទៅដល់ណាលុះត្រាតែវាត្រូវបំបីតម្លៃណាមួយដែលយើងបានកណនាសិនសំបីតែកាលពីម្សិលមួយថ្ងៃកាលថ្ងៃពហុក៏ខ្ញុំបានព្យាករថាមាសនឹងអាចនឹងតេញឡើងនៅតំបន់2473ទៅ2470បាទហើយវាធ្លាក់2472នៅក្នុងតំបន់ដែលខ្ញុំដាក់រងចាំតេញអូខេបងកាលពីថ្ងៃប្រហុសបាទហើយពិតជាឡើងមែនបាទឡើងមែនឡើងហើយថ្ងៃសុំសុំគឺឡើងមែនតើអេមរយប៉ុន្តែសម្រាប់ខ្ញុំតើវាអត់មាន surprise ពីព្រោះហេតុអីវាជារឿងធម្មតារបស់ទីផ្សារមានតើហើយវាដូចមិនសុំវិញឡើងមែនឡើងដូចជា30 40ដុល្លារវាជារឿងធម្មតាធម្មតាបាត់ហើយវាលេងជា surprise សម្រាប់ខ្ញុំវាប្រាប់ក្នុងមួយថ្ងៃបងបាទវាប្រាប់ក្នុងមួយថ្ងៃជាប់ជុំអញ្ចឹងបើសម្រាប់ខ្ញុំមើលឥឡូវនេះតើសប្តាហ៍បន្ទាប់តើមាសវាអាចទៅណាប្រកបណាតម្រុយពីព័ត៌មានរបស់សហគមន៍បានតែម្លេះមិនមែនគឺល្អមែនតើយើងឃើញថាឱកាសក្នុងការកាត់បន្ថយការប្រាក់ដឹងតាមានហើយអញ្ចឹងអ្នកដាវីនការគិតរបស់អ្នកវិទ្យុប្រកាសណាមានដល់ឡើងមានដល់ឡើងហើយមិនចឹងប៉ុន្តែក៏វានៅស្ថិតនៅភាពសុភមង្គលដែរពីព្រោះបើខ្ញុំមើលនៅក្នុងលំហទីផ្សារបច្ចុប្បន្នទៅលើបច្ចេកទេសគេថា market sentiment យើងឃើញថា
market ឥឡូវនេះរវាង buyer and seller គឺផាត់ផែនខ្ញុំមើលទៅដូចអត់មានកន្លែងណាវាលំអៀងតោះអត់មានលំអៀងមានថាបើសិនជាយើងមើលទៅលើ ratio ដែលខ្ញុំវាស់ 53% គឺ buyer 47% គឺ seller មូលហេតុហ្នឹងហើយបានឃើញតម្លៃមានហីត្រូវមកក៏មិនមកខ្លាំងត្រូវឡើងក៏មិនឡើងខ្លាំងបើយើងមើលរូបភាពលំហធំណា Radar ឃើញគឺវានៅក្នុងចន្លោះ sideway ធំធំមែនតើដោយសារតែកម្លាំង buyer និង seller គឺប្រហាក់ប្រហែលអត់ទាន់ផ្អៀងមួយចំហៀងទេបាទបាទអញ្ចឹងដោយសារអីដោយសារតែគេរងចាំមើលព័ត៌មានទាំងអស់ហ្នឹងដូចនិយាយពី sentiment ទីផ្សារមាសនេះបាទហ្នឹងហើយទាំងហ្នឹងហើយដូចរ៉ាដាពេញគាត់លើកឡើងហ្នឹងយើងមើលទាំងអស់គ្នាណាអញ្ចឹងគាត់និយាយហ្នឹងហ្នឹងហើយគឺវាថ្មីណាបាទអាប់ដេតថ្មីអញ្ចឹងវាប្រហែលហ្នឹងណាប្រហែលជាអ្នកបាយអ្នកសែលហ្នឹងវាអត់សូវទៅណាពីគ្នាដែរទេវាប្រហែលប្រហែលគ្នាមែនខ្ញុំមើលទៅនរណីម្សិលមិញពេលថ្ងៃយើងឃើញថាល្បាក់ខ្ទង់5បូក4បូកអញ្ចឹងវាសឹងថា50 50ស្មើគ្នាអញ្ចឹងវាក្នុងការបទីបតូនហ្នឹងវាតាំងអញ្ចឹងហើយបើឃើញយើងទីឃើញយើងមិនឃើញប៉ុន្មានថ្ងៃហ្នឹងក្នុងសប្តាហ៍ហ្នឹងមុនបិទផ្សារយើងគេថាទីផ្សារហ្នឹងអត់សូវដើរខ្លាំងទេរ៉ែរ៉ែរ៉ែដោយសារតែអ្នកវាយកអត់តែមានភាពច្បាស់ណាស់ទៅឡើយມັນបកកាត់ថាបាទមានត្រូវតឡើងពេលដែលកាត់បន្ថយការប្រាក់ទាំងស្រុងពីពុទ្ធសាសនាឡើងរួចហើយហ្នឹងមែនទេបងបាទប៉ុន្តែមកជ្រុងទៀតណាគេមិនបកកាត់តែមានចុះឯងព្រោះគេរៀបចំកាត់បន្ថយតាមការប្រាក់អញ្ចឹងធ្វើឲ្យអ្នកវាយកលើពងស្ទាក់ស្ទើរអញ្ចឹង market sentiment វាអាចមើលដឹងទៅលើ psychology អ្នកវិនិយោគបែរទៅលើ market ដែលវាកំពុងដើរអូខេបងអាហ្នឹងយើងនិយាយអំពីបច្ចេកទេសបាទបងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំបានព្យាករខ្លះខ្លះដែរជាកលឹះហើយយើងរងចាំមើលទាំងអស់គ្នាបាទយើងឃើញថាតម្លៃមាសវា movement យកចំណុច2500គឺជាចំណុចស្នូលឥឡូវនេះដែលខ្ញុំមើលឃើញ2500គឺជាតម្លៃ base របស់វាកណ្ដាលវាអាចនឹង move វាបានបង្កើតពី2500ទៅ2530ដុល្លារហើយវាក៏បានធ្លាក់ពី2500មក2470បាទទុំ30រៀលបាទអញ្ចឹងយើងឃើញ30លើ30បាទយើងឃើញ2500មក2470បាទអានោះ30អញ្ចឹងវាផាក់ផែគ្នាមែនទេបាទអញ្ចឹងយើងគិតថាមានក្នុងលំហសាវេធំប៉ុន្តែការព្យាកររបស់ខ្ញុំដែលខ្ញុំបានព្រៀងទុកប្រសិនបើមាសមានឱកាសបំបែកតម្លៃ2000ក្នុងតំបន់2518-19សូមមានឡើងដល់17ណាបើសិនវាបែកអាហ្នឹងបាទឱកាសដែលវាអាចនឹងទៅដល់ផ្នែកទី1 2545 2545ទៅ2550ដែល maximum របស់វាខ្ញុំមើលឃើញរហូតដល់2580 maximum បាទបងបាទភាពអាចទៅរួចមានអាចតែក្នុងសប្តាហ៍នេះបាទបាទបើសិនវាទៅមិនបែកតំបន់ហ្នឹងទេបើសិនវាអាចត្រឡប់មកវិញមកតេសតំបន់2000ខ្ទង់2500ប្រកាសថាវានឹងមកតេះតម្លៃ2470ម្ដងទៀតដែលព្យាករចុងក្រោយថាវាធ្លាក់ខ្លាំងបំផុតចុងក្រោយល្បាក់2430គូខ្ញុំជឿថាវាគួរមានភាពដាច់ទៅរួចដែរបាទបងពីព្រោះតម្លៃបើសិនជាចង់ឡើងខ្លាំងនៅក្នុងទីផ្សារគេថាបើសិនជាចង់ឡើងខ្លាំងតោះត្រូវតែធ្លាក់មកសិនហេតុអីហេតុអីយើងតែទៅថាមុននឹងឡើងទៅទៀតតោះធ្លាក់មកមកចុំសិនមុននឹងឡើងទៅទៀតត្រូវធ្លាក់មកចុំសិនហេតុអីពីព្រោះនៅពេលដែលគេប្រមូលតែងទៅឡើងឡើងគេកាត់ចំណេញអញ្ចឹងអ្នកចំណេញយកលុយទៅណាតែម្ដងទៀតមិនតែម្ដងទៀតអញ្ចឹងអាពេលហ្នឹងដល់ពេលរវេធ្លាក់មកខ្លាំងហើយគេរងចាំតែម្ដងទៀតបុកឡើងខ្លាំងជាងមុនទៀតបាទអាយឌីបាទបាទប៉ុន្តែគាត់ថាដូចខ្ញុំនិយាយខាងដើមហ្នឹងថាអ្នកដែលគាត់តែងពីក្រោមដំបូងពេលឡើងទៅលើគាត់លក់មកវគ្គពេលដែលធ្លាក់ម្ដងទៀតមិនមែនគាត់តែចាំតែញ៉ាំក្រោមកន្លែងចាស់ទេពួកវាមិនអាចមានភាពទៅរួចធ្លាក់ដល់នឹងទាំងស្រុងនេះវាអាច 50% ដែលវាធ្លាក់បាទអញ្ចឹងដល់ពេលដែលគាត់បុកតែងកន្លែងហ្នឹងមកវគ្គទៀត
តម្លៃវាឡើងខ្ពស់ជាងតម្លៃដែលធំឡើងទៅទៀតខ្ពស់ជាងអាចទៀតបងបាទដូចជា structure ដូចជានឹង structure ទីផ្សារវាបាន break high តែ high ទៀតបាទហ្នឹងអានឹងជាចរិតរបស់ទីផ្សារឯងអូខេបងអញ្ចឹងខ្ញុំគិតថាការព្យាកររបស់ខ្ញុំវាអាស្រ័យទៅលើបច្ចេកទេសបំបែកតំបន់វាដែរហើយតែដល់តំបន់ហ្នឹងវានឹងបែកឲ្យដល់ទៅតាមទៅនេះគាត់តែជាការព្យាករទេហើយយើងនឹងចាំមើលទាំងអស់គ្នានៅក្នុងសប្តាហ៍ក្រោយបាទអូខេបងសម្រាប់បងបងស្រ័យចាប់អារម្មណ៍មែនទេជក់បងពីព្រោះបងយកអល់បង្ហាញហាក់ដូចចំចំនេះហ្មងហើយមិនមែនជាអ្វីដែលកើតឡើងហើយដល់បងបានយកមកបង្ហាញនេះណាគាត់បង្ហាញពីអាទិត្យមុនហ៎តាំងពីអាទិត្យមុនដល់ទីផ្សារតោះបានកើតឡើងឡើយទេគាត់បង្ហាញថានៅពេលដែលដល់ចំណុច1វាអាចបន្តទៅណាទៀតនៅពេលដែលដល់ចំណុច1វាអាចនឹងបន្តទៅណាទៀតឥឡូវវាបានកើតឡើងដូចអ្វីដែលគាត់បានបោះវិញអញ្ចឹងបាទប៉ុន្តែបងខ្លួនឯងក៏គាត់មិនបានតាំងខ្លួនថាជាគ្រូទៀតទេដែរគាត់មានអំណាចអំណាងរបស់គាត់មិនអញ្ចឹងបងបាទបងមានអំណាចអំណាងរបស់បងអញ្ចឹងវាជាចំណុចបច្ចេកទេសមួយដ៏ពិសេសបាទអញ្ចឹងខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាក៏ប្រកបជាចង់ដឹងចង់ស្វែងយល់បន្ថែមពីអាការដែលមើលទៅលើបច្ចេកទេសហ្នឹងបាទអញ្ចឹងបើសិនជាចង់ដឹងទៅលើចំណុចទាំងអស់ហ្នឹងអញ្ចឹងយើងមានតាមដានលើកម្មវិធីរបស់យើងឲ្យបានជាប់លាប់អញ្ចឹងនឹងទទួលបានចំណេះដឹងពីបងពេញក៏ដូចជាបងសេហាផងដែរថលអីហោហាអញ្ចឹងទៅបានដូចជាយើងមានសេមីណាហោហាដែរមែនទេអញ្ចឹងគិតថាអតីតជនឬក៏បងប្អូនទាំងអស់គ្នាអាចមកជួបតល់ជាមួយនឹងពួកយើងបានដែរណាដើម្បីចង់ដឹងថាពីកត្តាបច្ចេកទេសហើយនឹងពីមិនធាត់ហ្នឹងយើងស្លោបញ្ចូលគ្នាបែបម៉េចទៅបានចេញឆ្ងាញ់មួយចានអញ្ចឹងអូខេបងហ្នឹងហើយបងចំណុចហ្នឹងដែរយើងស្ដាប់ទៅជក់ចិត្តមែនទែនបាទពីព្រោះអ្វីដែលសំខាន់ណាស់ណាស់អញ្ចឹងបងពេញតែកើនយ៉ាងលើកឡើងជាមួយនឹងអំណាចណាស់មិនមែនចេះតែចំអល់បង្ហាញតាមអីដែលគាត់ចង់បានគាត់នឹកឃើញមិនអញ្ចឹងបងបាទខ្ញុំឃើញបងលើកពីអំណាចណាស់ខ្ញុំតោះអំណាចអំណាងជាច្រើនដែលដែលអមជាមួយនឹងអ្វីដែលបងបានមើលឃើញបាទអញ្ចឹងវាសរុបជាចំណុចមួយដែលគួរចាប់អារម្មណ៍ហ្នឹងបាទតែប៉ុតដូចខ្ញុំតែតនិយាយថានៅក្នុងទីផ្សារបើសិនវាធ្លាប់ទៅដល់តម្លៃមួយថ្មីហើយវាត្រឡប់មកវិញយើងស្រួលក្នុងការត្រេតទេអ្វីដែលពិបាកត្រេតគឺនៅពេលដែលវាអត់ຕ້ອງពេលដែលវាចាប់ដាក់ប្រកាសអ្វីដែលថ្មីពីព្រោះនៅក្នុងទីផ្សារនេះអាចនិយាយបានថាគ្រប់យ៉ាងគឺគេយកhistory ឬថាប្រវត្តិដែលវាធ្លាប់ដើរនឹងយកមកវិភាគទៀតហើយបានធ្វើការព្យាករតាមក្រោយបាទបាទអញ្ចឹងណាអញ្ចឹងដូចខ្ញុំនិយាយខាងដើមថាគ្រប់យ៉ាងវាត្រូវការបច្ចេកទេសសំខាន់បាទគឺដើម្បីយកមកវាស់វែងវិភាគឲ្យបានត្រឹមត្រូវបាទបាទហើយបុកផ្សំជាមួយនឹងកត្តាសេដ្ឋកិច្ចព័ត៌មានសេដ្ឋកិច្ចពីព្រោះគេហៅថា momentum ហ្នឹង momentum ហ្នឹងកម្លាំងជំរុញបែរទៅលើអីនៅក្នុងទីផ្សារវាធម្មតាវាដើរយ៉ាងប៉ុន្តែអ្វីដែលអាចជំរុញឲ្យទីផ្សារបុកទៅខ្លាំងឬក៏ធ្លាក់មកវិញខ្លាំងគឺកត្តាព័ត៌មានបាទអញ្ចឹងហ៎បងបាទអាហ្នឹងគេវាជា momentum របស់ជំរុញទីផ្សារដែរបើតែបងអាចបញ្ជាក់បានថាព័ត៌មានបែបណាចេញមកវាមានឥទ្ធិពលរយៈពេលប៉ុណ្ណាបងដើម្បីឲ្យបងប្អូនយើងងាយស្រួលកំណត់ថានេះឥឡូវនេះដូចយំមិញតែបងបានលើកឡើងថាជំរុញ Powell គាត់និយាយពីគោលនយោបាយអញ្ចឹងតែអញ្ចឹងពាក្យប្រមាណហ្នឹងវាជាឥទ្ធិពលប្រមាណថ្ងៃប្រមាណរយៈពេលណាមួយហ្នឹងបងសួរបញ្ជាក់តិចបានទេបងបើសិនបើយើងនិយាយថាតើវាឥទ្ធិពលវាបានកម្រិតណាខ្ញុំលើកឧទាហរណ៍មួយយ៉ាងសាមញ្ញភ្នក់ភ្លើងមែនទេយើងនិយាយថាកុលអុសមួយចោះបាទបាទហើយកម្លាំងខ្យល់សម្ពាធល្បឿនប្រមាណពេលដែលវាបក់ទៅវាមានអណ្ដាតភ្លើងឆេះមែនទេហ្នឹងហើយអូអូខេបាទបងអញ្ចឹងអណ្ដាតភ្លើងឆេះនេះគឺដោយសារតែមានខ្យល់បក់ហ្នឹងហើយអញ្ចឹងអាចកម្លាំងខ្យល់បក់ប្រៀបដូចជាកត្តាព័ត៌មានដែលទៅរុញឲ្យអណ្ដាតភ្លើងមួយនេះវាឆេះឡើងមែនទេបាទអញ្ចឹងបើសិនជាកម្លាំងខ្យល់ហ្នឹងកាន់តែខ្លាំងវាបក់ឲ្យឆេះហ្នឹងក៏កាន់តែច្រើនដែរអញ្ចឹងនៅក្នុងទីផ្សារហ្នឹងដូចគ្នាយើងត្រូវតែយក
វាមកថ្លឹងណាវាមកថ្លឹងអញ្ចឹងនៅក្នុងអត្ថន័យនេះខ្ញុំសូមនិយាយថាបើសិនបើយើងនិយាយផ្ដោតសំខាន់ឥឡូវនេះទីផ្សារសួរថាតួឯកជាអ្វីតួឯកនៅពេលបច្ចុប្បន្ននេះឬក៏សប្តាហ៍ក្រោយនេះគឺជាតួឯកដែលគេរងចាំមើលទៅលើរឿងធនាគារកដាជាចាំបាច់ថាតើគាត់នឹងទម្លាក់ហើយគោលនយោបាយរបស់គាត់ទម្លាក់នឹងចង់ទម្លាក់លឿនឬក៏ទម្លាក់តាមលំនាំធម្មតាអញ្ចឹងខ្យល់របស់វាបើសិនជាហើយខ្យល់នឹងសួរថាកើតឡើងដោយសារអីតាមរយៈការសង្កេតទៅលើទិន្នន័យសេដ្ឋកិច្ចដែលចេញមកប្រចាំអាទិត្យនីមួយនីមួយមែនទេអញ្ចឹងបើសិនជាចេញមករុញច្រានថាអូទីផ្សារការងារនឹងទីផ្សារការងាររាប់បញ្ចូលទាំងតើមានមនុស្សម្នាក់ប្រជាជនម្នាក់អត់មានការងារធ្វើរដ្ឋាភិបាលបានបង្កើតការងារប្រមាណថ្មីហើយនឹងវិស័យឯកជនបង្កើតការងារបានប្រមាណថ្មីបូកសំទាំងគេហៅថាប្រាក់ឈ្នួលអតិបរមាអបរមាប្រចាំថ្ងៃឬក៏ប្រចាំសប្តាហ៍មានការកើនឬក៏អត់ប្រសិនបើទិន្នន័យទាំងអស់នោះសបញ្ជាក់ចេញមកថាវាមានការ slow down ខ្លាំងអញ្ចឹងអាសន្ទុះនៃការតម្លាក់នេះក៏កាន់តែលឿនដែរហើយកាន់តែធំដែរអញ្ចឹងពេលហ្នឹងប្រៀបដូចជាសម្ពាធខ្យល់ខ្លាំងហើយវានឹងទៅរុញច្រានឲ្យភ្លើងនេះឆេះកាន់តែខ្លាំងអញ្ចឹងប្រសិនបើទិន្នន័យនឹងចេញមកសបញ្ជាក់ឲ្យឃើញអញ្ចឹងមែនការតម្លាក់អត្រាការប្រាក់នឹងលឿននឹងធំរហ័សដើម្បីជួយសង្គ្រោះទីផ្សារនឹងជាចាំបាច់អញ្ចឹងបាទកាត់បន្ថយសម្ពាធហ្នឹងឯងអញ្ចឹងកាត់បន្ថយណាអញ្ចឹងខ្យល់នឹងគឺខ្លាំងវានឹងធ្វើឲ្យភ្លើងនេះឆេះខ្លាំងអញ្ចឹងនៅក្នុងអត្តន័យនេះបើនិយាយពីទីផ្សារមាសវិញនៅពេលដែលកាត់បន្ថយអត្រាការប្រាក់អាភ្លើងនឹងឆេះខ្លាំងគឺស្មើខ្ញុំចង់ធៀបទៅនឹងទីផ្សារមាសវានឹងបាញ់ឡើងទៅខ្លាំងទៀតទៅតាមការថ្លឹងនៃព័ត៌មាននឹងតែម្ដងអាហ្នឹងហ៎បាទបងបាទអូខេបងចង់អាចសង្ខេបបានថាវាអាស្រ័យលើទំហំនៃព័ត៌មានដែរទំហំនៃសាច់រឿងបាទសាច់រឿងកាន់តែធំអញ្ចឹងអតិពលវាចាយពេលយូរដែរបាទអញ្ចឹងរឿងកាត់អត្រាការប្រាក់ខ្ញុំគេថាមិនជារឿងតូចទេអញ្ចឹងបើសិនបើយើងនិយាយថាតើទំហំនៃការកាត់នេះខ្លាំងប៉ុណ្ណាធំប៉ុណ្ណាខ្ញុំមានតែមួយម៉ាត់យ៉ាងខ្លីទេគឺសម្រាប់ទិសដៅមិនតែសប្តាហ៍ក្រោយទេខ្ញុំអាចនិយាយថារហូតដល់ពេញមួយឆ្នាំរហូតដល់ឆ្នាំក្រោយទៀតបើសិនបើបងប្អូនទាំងអស់គ្នាដែលមានការវិនិយោគថាលុយច្រើនចឹងខ្ញុំនិយាយថាលុយច្រើនចឹងលុយតិចលុយច្រើនចឹងណាបាយមាសអត់ខុសទេបាទហើយបាយមាសអត់ខុសនេះខ្ញុំនិយាយថាគាត់មានលុយច្រើនទប់នៅពេលដែលមាន correction ដែលដូចប្រាប់ទៅពេញធម្មតាបច្ចេកទេសវាធម្មតាវាឡើងទីវាត្រូវ correction ចុះមកសិនមែនទេនឹងនេះអាពេល correction ចុះមកសិនឧទាហរណ៍30រៀល40រៀល50រៀលមែនទេអញ្ចឹងថាគណនីរបស់គាត់ចូលប្រមាណហើយគាត់ទប់បានអត់អាពេល correction ហ្នឹងតែបើ long term អ្នកដែលគាត់វិនិយោគណាមានដើមទុនច្រើនគឺគាត់ធ្លាក់បាយទៀតធ្លាក់បាយទៀតហើយចាំទៅកើបលុយយកនៅក្នុងចុងឆ្នាំ2024ឬក៏ដើមឆ្នាំ2025តទៅទៀតតែមិនអាចត្រឡប់ទៅ2000វិញទេវាជារបស់មានតម្លៃយើងអត់មានឱកាសបានទៅឃើញ2000ហើយសមឥឡូវថាតកតងតាមភាពអតិផលណាកាន់នេះទៀតអញ្ចឹងវាទៅជាឱកាសសម្រាប់អ្នកទិញឡើងអញ្ចឹងបងប៉ារ៉ាម៉ែត្រនៃ macroeconomic គឺបែបនឹងដែលហេតុផលធនាគារកដាតម្លើងអត្រាការប្រាក់នោះគឺដោយសារតែគាត់ព្រួយបារម្ភទៅលើរឿងការឡើងនៃអតិផរណាអញ្ចឹងទៅពេលគាត់តម្លើងអត្រាការប្រាក់អតិផរណានេះវាធ្លាក់មកមែនអញ្ចឹងគឺវាមានឥទ្ធិពលហើយហើយដឹងច្បាស់ណាស់គឺឆ្នាំមុខ2ការតម្លើងអត្រាការប្រាក់ឬក៏តម្លាក់ក៏មុខ2ដូចគ្នាដែរអញ្ចឹងហើយបានជាទៀមទាត់ថ្លឹងនៅពេលដែលអ
តិផលណាឡើងចាំបាច់ត្រូវដំឡើងអត្រាការប្រាក់ដើម្បីឲ្យ slow down នៃការចាយវាយផ្សេងផ្សេងអ្នកទាំងគ្នាយកលុយទៅដាក់នៅក្នុងធនាគារទៅអ្នកទាំងអស់គ្នាកុំសូវចាយវាយពេកដើម្បីឲ្យទំនិញនៅក្នុងទីផ្សារទាំងអស់ហ្នឹងគឺវាធ្លាក់ចុះមកវិញឬក៏តម្លៃអចលនទ្រព្យផ្សេងផ្សេងកុំចេះតែឡើងថ្លៃអត់មានអ្នកទិញទេបើអត់ពីព្រោះអីលុយដំឡើងអត្រាការប្រាក់គឺយកលុយទៅទុកម្ដុំនិយាយទៅអត់ឲ្យលុយចរាចរនៅក្នុងទីផ្សារនៅពេលដែលលុយអត់សូវចរាចរគឺជាពេលវេលាដែលលុយមានតម្លៃនៅពេលដែលតម្លាក់អត្រាការប្រាក់គឺជាការបញ្ចេញលុយទៅវិញទៅក្នុងលំហទីផ្សារដើម្បីឲ្យទាំងអស់គ្នានឹងមានការងារមានប្រាក់ចំណូលមានអីហូរហែវិញចឹងទៅបាទអាហ្នឹងណាអញ្ចឹងពេលហ្នឹងគឺលុយច្រើនតម្លៃលុយក៏ថមថយទៅតាមនឹងដែរហើយមាសហើយនឹង silver គេហៅថាលោហៈធាតុមានតម្លៃជាពិសេសទីផ្សារមាសហ្នឹងគឺវាទទួលបានជាប្រជាភាពតែម្ដងបូកផ្សំទាំងធនាគារកណ្ដាលនេះពេលបច្ចុប្បន្នហ្នឹងគឺនាំគ្នាទិញមាសបាទទិញមាសទិញមាសទុកច្រើនបាទបាទបងខាងនេះជាឱកាសក្នុងការទិញមាសឡើងណាបាទបាទប៉ុន្តែបើខ្ញុំចាប់អារម្មណ៍ថានេះជាអ្វីដែលបងបានលើកឡើងនៅអីដែលបានកើតឡើងជាមួយនឹងតម្លៃទីផ្សារហើយក៏ដូចជាព័ត៌មានផ្សេងផ្សេងផងដែរហើយក៏អ្វីដែលបងពេញបានលើកឡើងតាមខាងផ្នែកបច្ចេកទេសទៅលើតម្លៃដែលវាបានប្រែប្រួលហើយនៅក្នុងសប្តាហ៍ថ្មីនេះសប្តាហ៍បន្ទាប់នេះអីដែលបងបានលើកឡើងមិញបងថាដល់តម្លៃមក2508មែនទេបងបាទនិយាយទៅបើសិនជាករណីតម្លៃ2520ទៅបានបំបែកកោដៅរបស់វាអាចនឹងទៅដល់2545បាទហើយ2545 2570 maximum 2508សម្រាប់ក្រោយបើសិនជាវាបែកតម្លៃ2520តែបើសិនជាវាអត់បែកទេវាត្រឡប់មកវិញបើបែកតម្លៃ2500វាអាចនឹងមកតែកម្លាំង2470ម្ដងទៀតជាដេមែនបាទហើយចុងក្រោយដែលវាធ្លាក់បំផុតដែលខ្ញុំមើលឃើញគឺ2430អានឹងគឺចម្លាយចុងក្រោយដែលខ្ញុំមើលឃើញថាវាធ្លាក់ខ្លាំងបំផុតបាទបងបាទយ៉ាអានឹងបើសិនមានឱកាសបាទអូខេបងបាទអញ្ចឹងអរគុណបងដែលបងបានទាំងអស់បង្ហាញទៅពីតម្លៃដែលមិនឲ្យយើងបានត្រៀមខ្លួនទេនេះគាត់ជាការព្យាករណ៍ទេមិនមែនជាការណែនាំឲ្យទៅតែងលក់ទេបាទត្រូវបងបាទជាការមើលឃើញរបស់ខ្ញុំមួយជ្រុងអូខេបងបាទបងបាទហ្នឹងហើយគាត់ថាយ៉ាងណាក៏ដោយក៏យើងបានត្រៀមខ្លួននៅអ្វីដែលជាការចង្អុលបង្ហាញជាការព្យាករណ៍បាទពាក្យថាព្យាករណ៍វាមិនប្រកាសថាការឡើង 100% ទេមិនអញ្ចឹងបងបាទប៉ុន្តែគាត់ថាយ៉ាងណាក៏យើងបានមានតម្រុយខ្លះយកទៅអនុវត្តអញ្ចឹងណាបាទហើយមួយវិញទៀតក៏វាបានផ្សារភ្ជាប់ជាមួយនឹងហៅថាជាផ្នែកព័ត៌មានដែលយើងហៅថា fundamental របស់បងសហាបានលើកឡើងហើយតាក់ទងនឹងព្រឹត្តិការណ៍តាក់ទងនឹងចាក់សិនហូដែលលោកចៅរំភើបបាននិយាយអំពីគោលការណ៍រូបិយវត្ថុរបស់គេក្នុងការកាត់បន្ថយអត្រាការប្រាក់ហោហាយ៉ាងតែមានច្រើនណាបាទអញ្ចឹងសរុបមកយើងសរុបទៅលើទិន្នន័យសរុបទៅលើព័ត៌មានទាំងអស់ហ្នឹងវាជាឱកាសធ្វើឲ្យមានឡើងថ្លៃហ្នឹងអញ្ចឹងបងបាទមិនដឹងហើយអញ្ចឹងវាជាឱកាសមួយដែលយើងក៏ដូចបងប្អូនទាំងអស់គ្នានឹងត្រៀមខ្លួននៅក្នុងការចូលទីផ្សារនៅក្នុងសប្តាហ៍បន្ទាប់បាទបងប្អូនទាំងអស់គ្នាដល់បាទបានជ្រាបហើយតកតូននឹងអ្វីដែលបងប្រុសតាំងពីក៏បានបកស្រាយលើបំរែបំរួលរបស់ទីផ្សារហើយក៏ចង្អុលបង្ហាញអំពីការត្រៀមខ្លួនផងដែរនៅក្នុងសប្តាហ៍បន្ទាប់ថាតើទីផ្សារវានឹងប្រែប្រួលទៅណាបាទអញ្ចឹងដោយសារតែពេលវេលាកាន់តែគៀកចូលដល់ទីបញ្ចប់អញ្ចឹងខ្ញុំសូមឲ្យបងទាំងពីរអាចថាមានអីជាការផ្ដាំផ្ញើទៅកាន់បងប្អូនយើងទេបាទនៅក្នុងសប្តាហ៍ក្រោយនេះបាទបងតាក់ទងជួយបងបាទសម្រាប់ខ្ញុំផ្ទាល់នៅក្នុងវិស័យហិរញ្ញវត្ថុវិស័យ trading នេះវាមិនពិបាកទេតែគឺវាមិនស្រួលដែរបាទ buy ឬក៏ sell អត់ខុសទាំងពីរយុទ្ធសាស្ត្រមួយណាក៏ត្រឹមត្រូវដែរសម្រាប់ខ្ញុំតនៅក្នុងវិស័យ trade ទៀតបើទៅខ្ញុំយល់ថាมันពិបាកទេយើងពិតជាអាចមានឱកាសក្នុងការយកផលចំណេញពីវាបានស្រួលមែនបាទបងខ្ញុំនិយាយពាក្យហ្នឹងច្បាស់ជាមានអ្នកដែល reject ខ្ញុំហើយដល់មែនអត់មែនអត់តែបងប្អូនជាយោបល់របស់ខ្ញុំមុននឹងបញ្ចប់កម្មវិធីនៅក្នុងវិស័យ trade ពិតជាมันពិបាកទេ
នរណាក៏អាចធ្វើវាបានដែរពិបាកតែយើងខ្លួនឯងទេអត់មានវិន័យបាទតែងកណ្ដោយលក់កណ្ដោយគឺខ្ញុំនៅតែយល់ថាមានឱកាសចំណេញទាំងពីរបាទប៉ុន្តែសំខាន់តើយើងមានវិន័យគ្រប់គ្រាន់ទេក្នុងការត្រៀមឧទាហរណ៍ថាតើយើងអាចរងចាំពេលវេលាដែលកន្លែងតម្លៃដែលល្អបានអត់ Yes ពីព្រោះពីច្រើនខ្ញុំឃើញអ្នកត្រូវគឺច្រើនដែលខាតដោយសារគាត់អត់ចេះរងចាំគាត់គ្មានវិន័យគ្មានការរងចាំគ្មានភាពអត់ធ្មត់អារឿងគាត់ព្យាករទោះបីជាពេលខ្លះការព្យាករបើគាត់អាចថាលំអៀងតិចតួចក៏អត់បញ្ហាដែរឲ្យតែគាត់រងចាំហើយគាត់ត្រូវការជំនឿចិត្តខ្ពស់នៅខ្លួនឯងក្នុងការអនុវត្តពេលដែលគាត់ចូលទីផ្សារអញ្ចឹងជាការលើកទឹកចិត្តរបស់ខ្ញុំនៅក្នុងវិស័យនេះពិតជាល្អបាទវាជួយយើងបានច្រើនអញ្ចឹងគណៈថាសូមបងប្អូនអ្នកដែលវិនិយោគសូមឲ្យមានវិន័យអត់ធ្មត់ឲ្យបានច្រើនរងចាំបើសិនជាយើងព្យាករតម្លៃនឹងហើយវាមិនបានមកដល់ទេយើងបំភ្លេចវាចោលយើងរកឱកាសថ្មីកុំបង្ខំខ្លួនឯងដើម្បីឲ្យតែចូលទីផ្សារទាំងគ្មានគេថាចំណុចសំខាន់ច្បាស់ណាដើម្បីយកមកចូលអញ្ចឹងណាសូមឲ្យមានវិន័យហើយទីផ្សារមួយនេះពិតជាមានភាពចំណេញពិតមែនពិតជាល្អប្រណីខ្ញុំពិតជាស្រឡាញ់ទីផ្សារមួយនៅខាងមិនមែនខ្ញុំទេគឺទូទាំងពិភពលោកបាទអញ្ចឹងតែម្ដងបាទខ្ញុំក៏យល់ចិត្តដែរអូខេចុះសម្រាប់បងទៅហាបងមានប្រាប់ញ៉ាំបងទុំខ្លីខ្លីទៅសាប់ពីនេះយើងបានបានដល់ទីចប់ផងដែរបាទខ្ញុំស្រឡាញ់ពាក្យនឹងមែនទែនតាំងពីខ្ញុំចូលក្នុងវិស័យហ្នឹងខ្ញុំស្រឡាញ់ពាក្យមួយនឹងមែនទែនគឺវិន័យបាទមានវិន័យគឺអាចបង្កើតអ្វីអ្វីច្បាស់ជាងមុនហើយអញ្ចឹងគឺមានវិន័យនេះគឺនៅត្រង់ថាយើងទៅឈរនៅក្នុងទីផ្សារយើងទៅឈរចាំកន្លែងណាដែលមានគុណភាពហើយចាំបើកការចូលទីផ្សារនៅកន្លែងដែលយើងគិតថាមានគុណភាពហ្នឹងអញ្ចឹងយើងគ្រាន់តែចេះវិភាគហើយទៅចាំនៅកន្លែងហ្នឹងសិនទៅបាទតែអត់ផ្សារអត់មានប្របាហ្នឹងណាតែយើងតែធ្វើខ្លួនឯងប្របាហើយខ្ញុំពេញចិត្តពាក្យវិន័យហ្នឹងមែនទែនវិន័យគឺធ្វើឲ្យយើងរីកចម្រើនអូខេបងបាទអញ្ចឹងអរគុណបងទាំងពីរបាទដែលបានចែករំលែកជាសារចុងក្រោយដ៏មានន័យខ្លឹមតាមមែនទែនសម្រាប់បងប្អូនរបស់យើងបាទអញ្ចឹងក៏ដោយសារតកម្មវិធីរបស់យើងមកដល់ទីបញ្ចប់ផងដែរបាទអញ្ចឹងក៏សូមបញ្ជាក់ផងដែរតទៅនឹងកម្មវិធី podcast របស់យើងដែលយើងបានរៀបចំឡើងនោះគឺនៅក្នុងគោលបំណងតែមួយគត់គឺធ្វើយ៉ាងណាឲ្យបងប្អូនទាំងអស់គ្នាបានទទួលនៅចំណេះដឹងក៏ដូចជាបទពិសោធន៍បាទជាពិសេសគឺបងប្រុសទាំងពីរតែម្ដងដែលគាត់មានបទពិសោធន៍នៅក្នុងការវិនិយោគលើទីផ្សារនេះហើយអ្វីដែលគាត់ចែករំលែកនេះគឺសុទ្ធតែជាគេហៅថាជាអ្វីដែលគាត់បានឆ្លងកាត់គួបផ្សំជាមួយចំណេះដឹងផ្ទាល់ខ្លួនរបស់គាត់ផងដែរបាទប៉ុន្តែទោះបីយ៉ាងណាក៏ដោយគឺមិនមែនតម្រូវឬក៏ឲ្យបងប្អូនទាំងអស់គ្នាត្រូវតែអនុវត្តតាមបងទាំងពីរទាំងស្រុងនោះទេបាទគ្រាន់តែយើងយកអ្វីដែលជាការចែករំលែករបស់គាត់យកទៅធ្វើការច្នៃការច្នៃបន្ថែមជាមួយនឹងអ្វីដែលជាការយល់ឃើញរបស់បងប្អូនទាំងអស់គ្នាខ្លួនឯងផងដែរបាទហើយជាពិសេសគឺអ្នកដែលថ្មីថ្មីដែលគាត់ទៅតែប្រឡូកចូលក្នុងទីផ្សារហ្នឹងអញ្ចឹងគាត់អាចនឹងថាមានការខ្វះខាតទៅលើបទពិសោធន៍អីផ្សេងផ្សេងហ្នឹងទេអញ្ចឹងអាចយកវាយកទៅធ្វើការកែតម្រូវឬធ្វើយ៉ាងម៉េចឲ្យវាសំស្របជាមួយនឹងខ្លួនឯងបាទអញ្ចឹងมันមានអ្វីដែលជំរុញឲ្យបងប្អូនត្រូវតែអនុវត្តតាមបងទាំងពីរទាំងស្រុងនោះទេបាទមិនមែនអញ្ចឹងទេគ្រាន់តែការចែកមលែកទេបាទបាទអញ្ចឹងដល់សារតែពេលវេលាក៏បានដល់ទីបញ្ចប់ផងដែរបាទជាចុងក្រោយខ្ញុំបាទជួនណាន់ដែលជាអ្នកសម្របសម្រួលជាមួយនឹងបងប្រុសទាំងពីរបាទដែលជាភ្ញៀវកិត្តិយសក៏សូមអរគុណសូមជម្រាបលាជួបគ្នាសប្តាហ៍ក្រោយ